ជីវិតទូសុខសប្បាយនៅក្នុងសប្តាហ៍នេះសុខសប្បាយសុខសប្បាយបងបាទអរគុណណាស់ហើយឥឡូវនេះសូមជួបជាមួយនឹងមតិយោបល់របស់លោកគ្រូបាទសំសំអាងសូមអញ្ជើញបាទជំរាបសួរហើយសូមអរគុណទាំង3នាក់បរិតាចរិយានិងអរិយាបានបកស្រាយបទនេះល្អស្ដាប់ហើយនិងល្អមើលបាទដោយសារនេះជាបទទី1របស់កម្មវិធីសប្តាហ៍ទី15នេះគឺថាយើងទាំងអស់គ្នាតាំងគណៈមេប្រយោគហើយនឹងទស្សនិកជនដែលអញ្ជើញតាមដាននៅក្នុងកម្មវិធីនេះនឹងសង្កេតបន្តទៅទៀតប៉ុន្តែយ៉ាងណាមិញទាំង3នាក់បានសម្ដែងបកស្រាយល្អហើយបទនេះជាបទមួយដែលមានចង្វាក់រន្ថើនញាប់គួរឲ្យចាប់ហើយមេឡូឌីល្អទៀតមេឡូឌីបាទមេឡូឌីហើយលោកមេងមលោគាត់ទៅសេប៉ារ៉ូលថ្មីឲ្យអ្នកទាំង3នាក់នេះច្រៀងខ្ញុំគាត់តែចង់ចាប់អារម្មណ៍មួយថ្វក់កន្លែងខ្លះជាពិសេសអរិយាអរិយាយើងមើលរឿងពីរខ្ញុំសូមណែនាំអរិយាបន្តិចឬរឿងពីររឿងទី1ចា៎លោកគ្រូខ្ញុំតែងតែនិយាយថាអរិយាមានសម្លេងនឹងពិរោះហើយទឹកដមនឹងផ្អែមបកែទាញសម្លេងថ្នមសម្លេងស្អីនឹងអឺនទាំងអស់នឹងកាលណានៅក្នុងបត slow ប៉ុន្តែនេះបត់ញាប់ដូចនេះទៀមទាឲ្យអរិយាបន្ថែមកម្លាំងថែមបន្ថែមថែមធម្មពលឲ្យបានខ្លាំងជាងនេះបន្តិចទៅទៀតបាទចា៎លោកគ្រូបាទក្រៅពីនឹងគឺថាទាំង3នាក់នឹងរួមបានល្អហើយនឹងសម្ដែងបានល្អបាទខ្ញុំសូមកោតសរសើរហើយនឹងសូមជូនពរនៅក្នុងកម្មវិធីជាបន្តសូមឲ្យបានជោគជ័យអរគុណលោកគ្រូសូមអញ្ជើញលោកមេងបណ្ដូបាទបងជំរាបសួរចា៎សួរបងសុខសប្បាយសុខសប្បាយបងបាទចំពោះបទនេះគឺជាបទមួយដែលមានមេឡូឌីញាប់ដូច្នេះហើយចំពោះខ្ញុំបាទចាប់ចំណុចខ្វះខាតរបស់ប្អូនចរិយាប្អូនចរិយាបានច្រៀងមួយកន្លែងហ្នឹងប្រូគូតែចិនណាមិនគូតែចិត្តគូតែចិនគូតែនៃណាយណាអាហ្នឹងកន្លែងហ្នឹងមួយហើយអរិយាមានមួយកន្លែងណាគឺបិទបេះដូងបិទបេះដូងណាវាញាប់អញ្ចឹង
ta ta tum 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 nhá bật bê đông da da đan đan vạ về chẳng nhá một một bọn này cứ melody về nhọp chẳng riêng bọn cô để bây giờ em mệt đen vì pro bọn này về nhọp nè chẳng trời tệ bây giờ em mệt đen cho vạ xa xa nè mà trong phố bóng xôm chun bờ ở đây tôi chụp chạy សូមអរគុណគ្រូស្នេហ៍ជនសូមចូលរួមផ្ញើសារគាំទ្រដល់ពួកគាត់ទាំង3រូបប្រសិនបើលោកអ្នកពេញចិត្តកញ្ញាហ្វារីដាសូមចុច A3 កញ្ញាចារ្យាសូមចុច A5 ញ៉ាត់តកានលេខ22 02សម្រាប់ប្រព័ន្ធ B-Line Smart និង Medphone បាទបទចម្រៀងជាបន្តទៅទៀតតម្រូវទៅលើលោក Zack Lee រួមជាមួយនឹងលោក Kevin